គោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងដងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានយើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមពីក្រមរបស់កញ្ញាអាចីទាំងអស់គ្នាភ័យខ្លួនហើយព្រះសងមួយអង្គទំលាយពីក្រមប្រមតន់មិត្តា508ប័ណ្ណឆ្លៀក bot ឆ្លាត vnd 10បែបប្រពតសាសនាដោយគ្មានសិទ្ធគឺអាចជួបពន្ធទនេគាចាប់ពីដើម្បីជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់ប្រស្នងមួយអង្គបានចេញចា bot ក្រុមប្រមទន់ឲ្យក្រុមអាចជីបានដឹងអ្នកដែលឆ្លាត vnd 10ច្បងជីពោដោយគ្មានការអនុញ្ញាតនឹងគ្មានក្រុមសិលធរតើនឹងមានទូអ្វីខ្លះនោះសូមប្រចាំមិត្តតាមដានទាំងអស់គ្នា រាជមត្តជាឆ្លានបានជ្រាបនឹងដឹងហៃថាក្រោយពីការរិះគន់កន្តតែខ្លាំងឡងខ្លាំងឡងនៅលុបបណ្ដៃសង្គមចំពោះការសម្ដែងរឿងទុំទាវ2021ម្ចាស់ផេក Homika ដែលធ្លាប់ទុំលេររឿងលុលេមួយថ្ងៃបាន100,000ដុល្លារគឺជាតួអង្គសម្ដែងក្នុងរឿងនេះផ្ទាល់ហើយក្នុងវីដេអូឃ្លីបនោះគឺត្រូវបានធ្វើឡើងទំនងគ្រាន់តែជាការកំសាន្ត ឬដើម្បីផ្សព្វផ្សាយផលិតផលប៉ុន្តែអ្វីដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍មហាជននោះគឺត្រង់នៅក្នុងវីដេអូនោះឃើញមានការសម្ដែងតាមរឿងទុំទាវពីដើមប៉ុន្តែធ្វើដែលសម្ដែងពេញមុខចែងមុខគឺខុសស្រឡះពីក្នុងរឿងត្រង់ថាការសម្ដែងបានធ្វើឲ្យប៉ះពាល់ដល់ព្រះពុទ្ធសាសនាហើយម្យ៉ាងទៀតថែមទាំងបានបំផ្លាញច្បាប់ដើមនឹងរឿងទុំទាវថែមទៀតផង បានលោកខ្ញុំមានការរិះគន់ប្រងព្រឹត្តមហាជនស្ទើរតែអះក្រសួងវិនិច្ឆ័យលើពីនិចលើរឿងនេះផងដែរក្នុងនោះព្រះសង្ឃមួយព្រះអង្គប្រនាម Facebook OVTT ដោយយល់ឃើញមិនសំរម្យពេលពេលចំពោះវីដេអូមួយនេះក៏បានបង្ហោះសារមួយថាក្រុមប្រមតន ម yes. េត្រា508ប័ណ្ណស្លាកដំដប់បែបព្រះពុទ្ធសាសនាដោយគ្មានសិទ្ធត្រូវផ្ដន់ទាទូដាក់ពន្ធនាគារពី5ថ្ងៃទៅ3ខែពីនៃជាប្រាក់ពី100000រៀលទៅ500000រៀលអំពើស្លាកដំដប់ជាសាធរណៈគ្មានសិទ្ធនិងស្លាកដំដប់នៅច្បងជីវៈសម្រាប់អ្នកបួសក្នុងព្រះពុទ្ធសាសនា សុំបញ្ជាក់ផងដែរថាព្រះអសងមើលអង្គនេះបានបញ្ជាក់ហើយថាការឆ្លៀតដិនដបច្បងជីវដោយគ្មានការអនុញ្ញាតនឹងមិនត្រឹមត្រូវអាចនឹងផ្ដាល់ទោសក៏ដូចជាជាប់ពន្ធនាគារចាប់ពី6ថ្ងៃរហូតដល់ទៅ3ខែវិនិច្ឆ័យជាប្រាក់ចំនួន1ចាចំនួនទោសចំនួន100,000រៀលរហូតទៅដល់500,000រៀលផងដែរចាដូច្នេះតបព័ត៌មាននេះគឺមានតែប៉ុណ្ណឹង ដល់បងប្អូនស្រស់ក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតនោះសូមប្រយមិត្តជួយ subscribe និង like សូមអរគុណនិងសូមគោរពលា